មិនជាយឺតហើយក៏មិនជាល្អិលអីដែរដាក់ទៅជាប់តែម្ដងវាស្វិតបែបដូចជាជ័របន្តិចបាទអំបោះបន្តិចណាងាយរុំណាបងប្អូនមើលតាមនេះអញ្ចឹងខ្ញុំកុំឲ្យវីដេអូវិញខ្ញុំសូមអឺរៀបចំវាជាផលិតផលសម្រាប់ពាក់កណ្ដាលសម្រាប់បែបនេះទៅបាទបាទបងប្អូនអញ្ចឹងខ្សែ2មានខ្សែកង្ហាបូកដកភ្លើងក្រហមខ្មៅតែខ្សែរេស្តង់តែពីរបែបនេះទេហើយភ្ជាប់ជាមួយនឹងក្បាលបញ្ជាដែលក្បាលបញ្ជាបាទបិទបើក auto កម្ដៅនេះគឺមានខ្សែពណ៌លឿងចេញខ្សែពណ៌ក្រហមខ្មៅចូលបាទសូមបញ្ជាក់បងប្អូននេះជាជាជាក្បាលបញ្ជាប្រើភ្លើងអាគុយណាអញ្ចឹងសូមគិតប៉ូលបូកដកផងបងប្អូនណាបាទគឺគឺខ្មៅដកក៏ក្រហមបូកបាទភ្លើងចូល12វ៉ុលចូលដល់ពេលខ្មៅលឿងនេះគឺខ្មៅខ្មៅដកលឿងបូកទៅគ្រឿងទទួលបាទដែលមានកង្ហា12វ៉ុលឬក៏រេស្តង់កម្ដៅ12វ៉ុលឬក៏អំពូល12វ៉ុលឬក៏បាទប្រភេទប្រព័ន្ធបង្កើតកម្ដៅផ្សេងផ្សេងទៀតឲ្យតែភ្លើង12វ៉ុលត្រូវហ៎បាទបាទអញ្ចឹងនេះឈុតវាបែបនេះបាទអត់ដំណើរការទេអញ្ចឹងដើម្បីឲ្យដំណើរការបងប្អូនត្រូវកំណត់កម្ដៅសម្រាប់ស្អំកូនមន់បាទអញ្ចឹងខ្ញុំសូមយកតែកម្ដៅស្អំកូនមន់ទេបងប្អូនណាបាទបងប្អូនយកឆ្នៃទៅទូភ្ជាប់ប្រើគុយក៏ដូចតែគ្នាហ្នឹងបាទគាត់គាត់តែកម្ដៅបិទបើកផ្សេងណាបាទបងប្អូននេះវីដេអូនេះគឺនិយាយពីការកំណត់កម្ដៅសម្រាប់ការស្អំកូនមន់បាទបាទដើម្បីកំណត់កម្ដៅបិទបើកក្បាលបញ្ជានេះបងប្អូនត្រូវអនុវត្តដូចតទៅបងប្អូនណាបាទដំបូងបងប្អូនចុចប៊ូតុង set នេះដើម្បីកំណត់កម្ដៅបើកបាទចុចប៊ូតុង set ប៉ាត់បាទចេញអក្សរ PO បងប្អូនចុចប៊ូតុង set ទៀតបាទបងប្អូនសេរីកម្ដៅទៅអឺបាទក្បាលបញ្ជានេះបញ្ជាឲ្យបាទរេស្តង់កម្ដៅនិងកង្ហាវិល